លោកទេពរិន្ទដារ៉ូគឺជាតារាសម្ដែងភាពយន្តភាគច្រើនគាត់សម្ដែងជាតួអង្គឪពុកនិងជាតួអង្គស្ដេចគាត់ចូលចិត្តជីវិតបែបសាមញ្ញសាមញ្ញនិងចូលចិត្តស្វែងយល់ពីប្រទេសកម្ពុជាលោកហេងវិសាលគឺជាតារាល្បីនៅក្នុងបណ្ដាញសង្គមមានแฟนជាង50ម៉ឺននាក់ចូលចិត្តធ្វើអ្វីដែលលឿនលឿនលយលយនិងនៅកន្លែងត្រជាក់ត្រជាក់ផងដែរចា៎តោះមកមើលថានឹងមានរឿងអ្វីកើតឡើងចំពោះ idol ទាំងពីរដែលមកពីពីរជំនាន់ផ្សេងគ្នាមករួមគ្នាធ្វើអ្វីដែលពួកគេមិនធ្លាប់ធ្វើពីមុនមកជុំវិញប្រទេសកម្ពុជាមកតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅក្នុងកម្មវិធីបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំកាលពីសប្តាហ៍មុននៅក្នុងកម្មវិធីបងធំប្អូនប្រុសបងទេពរិន្ទដារ៉ូនិងហេងវិសាលដែលជាមនុស្ស2នាក់មកពីពីរជំនាន់ផ្សេងគ្នាបានចាប់ផ្ដើមធ្វើដំណើររបស់ពួកគាត់នៅក្នុងខេត្តកំពតដោយជួបប្រទះនៅរឿងជាច្រើនដែលពួកគាត់មិនធ្លាប់ធ្វើនឹងជួបពីមុនមកសម្រាប់សប្តាហ៍នេះនៅក្នុងកម្មវិធីបងធំប្អូនប្រុសរបស់យើងគឺស្ថិតនៅក្នុងខេត្តកោះកុងដ៏ស្រស់ស្អាតដែលបងទេពរិន្ទដារ៉ូនិងហេងវិសាលនឹងបានស្វែងយល់ពីគ្នានិងធ្វើដំណើរផ្សងព្រេងជាច្រើនជួបជាមួយនឹងមនុស្សថ្មីនិងបានបង្កើតនៅអនុស្សាវរីយ៍ល្អៗជាមួយនឹងស្រាបៀរអង្គរដ៏ត្រជាក់ផងដែរចា៎ចាប់ព្រមទៅទស្សនិកជនទាំងអស់គ្នានាងខ្ញុំកំពុងតែស្ថិតនៅពីមុខផ្សារដងតុងក្នុងខេត្តកោះកុងប្រហែលជាពុកម៉ែបងប្អូនមួយចំនួនធំគាត់បានជ្រាបច្បាស់ហើយថានៅក្នុងខេត្តកោះកុងនេះមានគ្រឿងសមុទ្រឆ្ងាញ់ស្រស់សំខាន់គឺសាច់អែមតែម្ដងចានេះកំពុងតែលឹមចាហើយនៅក្នុងខេត្តកោះកុងនេះគឺមានលក់គ្រឿងច្រើនមែនទែនមានតាំងពីគ្រឿងសមុទ្រមានតាំងពីរបស់របរផ្សេងផ្សេងគ្រឿងទេសអីទៀតអ្វីដែលសំខាន់មួយទៀតនោះគឺមានព្រៃកោងកាងដែលជាព្រៃស្អាតជាងគេហើយនៅក្នុងប្រទេសកម្ពុជាយើងតរតែម្ដងគឺធំមែនទែនតោះឥឡូវនេះយើងមុននឹងទៅជួបព្រៃកោងកាងយើងទៅមើលទេសភាពនៅក្នុងផ្សារដងតុងថាតើមានលក់អ្វីដូចដែលនាងខ្ញុំបានជម្រាបជូនព្រៃមត្រុទេសនិកជនអត់តោះឥឡូវទៅតាមទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាទីត្រីឯកទេគឺធំមែនទែនអូយយក្តាមគៀបឡើងឯអូយគៀបឡើងឯអូយយយយយយយអូយអូយអត់ខ្លាចក្តាមគៀបចូលចិត្តញ៉ាំមិនដែរខ្លាចក្តាមគៀបឥឡូវនេះអត់តន់ដឹងថាបងរងជាមួយនឹងវិសានៅកន្លែងណាទេរហូតឃើញគាត់សោះអូសុស្ដីបងសុស្ដីបងទៅទីពេកសុស្ដីអូយធំណាស់អូយធំណាស់អូយឡើយណាស់មានខ្ញុំនាំព្រមទូរទស្សន៍សិកជនទាំងអស់គ្នាជាមួយនឹងវិសាជាមួយនឹងបងរងទៅទស្សនាមើលប្រៃកោកខាងទាំងអស់គ្នាចាអូទៅកន្លែងទៅកន្លែងចាប់ចាប់ក្តាមចាឥឡូវនេះខ្ញុំបានមកដល់ផ្សារដងតុងក្នុងក្រុងខេមរៈភូមិន្ទក្នុងទីរួមខេត្តកោះកុងបានឃើញប្រិយមិត្តយើងទាំងច្រើនកោះកមានទាំងជនជាតិខ្មែរនិងខ្មែរអ៊ីស្លាមបានទទួលស្វាគមន៍រាក់ទាក់ខ្ញុំច្រើនមែនទែនរំភើបចិត្តអូខេអ្នកនរនេះឥឡូវខ្ញុំជាមួយនឹងបងប្រុសរបស់ខ្ញុំបងដារ៉ូគាត់កំពុងជាប់ថតរូបឥឡូវខ្ញុំនិយាយម្នាក់ឯងឥឡូវយើងកំពុងតែនៅផ្សារដងតុងខេត្តកោះកុងបាទមនុស្សរោមគាត់ច្រើនមែនទែននេះគឺជាលើកទី1របស់ខ្ញុំដែលចុះមកផ្សារត្រីបងប្រសាទថ្មីនេះដែរជាមួយនឹងកម្មវិធីនេះរដងម៉ាក់ជាអ្នកចុះមកផ្សារទិញហូបអីចឹងខ្ញុំនៅតែក្នុងបន្ទប់នៅតែអីចាំតែញ៉ាំបាយស្រាប់ស្រាប់អត់ដឹងថាអ៊ូអក៏ដូចជាលក់មកហូបលក់អីច្រើនអញ្ចឹងហ៎បាទគួរឲ្យចាប់អារម្មណ៍មែនតើហើយទីទៀតហ្នឹងខាង director គាត់ថានឹងនាំយើងទៅចាប់ក្តាមនៅព្រៃកោងកាងខ្ញុំអត់ដឹងដែរនេះគឺជាលើកទី1មកផ្សារត្រីនេះគឺជាលើកទី1មកខាត់កកុងចង់ដឹងថាមិនបាច់ទៀតទៅតាមមើលខ្ញុំទាំងអស់សំណួរចាក់ដោតហេតុអ្វីបានគេដាក់ឈ្មោះថាព្រៃកោងកាងកោងកាងអុយកោងកាងទីភូមិក្រុងកេងកងកាងមើលណែគឺរឹសវាបាទដល់កហើយបងហើយស្រេះហ្មងណាមានឃើញក្តាមអត់ហូមអាទូចទូចហូនទូចទូចបងចាប់ក្តាមខ្ញុំទៅសើព្រៃនៅមិនឯកវាដោះរួចដែរបងឥឡូវយើងដាក់ GoPro ខ្ញុំគេសម័យឥឡូវគេដើរលេងគេត្រូវមានអាហ្នឹងដើម្បីថតទេសភាពយើងមើលចឹងណាបាទទុកជាអនុស្សាវរីយ៍ថាអូបងមើលព្រៃណាដូចមានមនុស្សនៅនោះអូ
លឿងលឿងខ្ចាច់ GoPro អូវាមែនអើបងអូសានេះបាទនៅហ្នឹងឯងហ្នឹងឯងថតឯងមួយមើលនងតាសើចមកជាងយកខ្វែងអេគេរំលឹកគេអស់ប្រមាណនេះដល់ខ្នោតអើយស៊ូស្លាប់មិនចង់ស្ដាយបងហើយអោបដៃយើងហ្មងអត់មានស្ដាយទៀតទេអោយអូខេមួយទៀតទៅគេធ្វើដៃទេអត់ទេបងស្ដាយមនុស្សចាស់អូគេថតអត់អត់ទេខ្ញុំបានតែ selfie ខ្ញុំ selfie ចេះបានគេស្អាតមួយប្រៃកោងកាងអូស្អាតមែននេះស្អាតលើនេះគេថតចេះតែមើលប្លង់ចឹងឲ្យនឹកឃើញថាពេលថតធ្វើដៃចឹងអស្ចារ្យបងប្អូនតែឥឡូវនឹងធ្វើការខលទៅបងរោសិនសង្ស័យសង្ស័យមកឯងខលមកតាប់ទេអាឡូបងរោណូពេកពេកអាឡូពេកពេកតាបងបងជាមួយវិសាដល់ណាឯងហ្នឹងទីដល់ក្នុងព្រៃកោកកាងហ្នឹងឯងហើយទៅតាមដំណីទៀតអូខេអញ្ចឹងបងបន្តដើរដើររហូតរហូតទៅតឃើញកៃយ៉ាក់ពីបងកៃយ៉ាក់កៃយ៉ាក់ហ្នឹងមិនបាច់ទៅកាយាទូកចៅមកអូខេហ្នឹងហើយហ្នឹងហើយហ្នឹងហើយកាយាទូកហ្នឹងហើយចឹងបងជាមួយនឹងវិសាលត្រូវយកកាយាហ្នឹងម្នាក់មួយអុំចូលទៅក្នុងព្រៃកោងកាងចូលតែ2នាក់ហ្នឹងអូខេឥឡូវហ្នឹងគាត់អត់ទាន់ជួបកាយាអីអញ្ចឹងតិចទៀតគាត់នឹងបន្តដំណើរដើររហូតទៅដល់ជួបកាយាពេលគាត់ជួបកាយាហើយគាត់នឹងអុំកាយាហ្នឹងចូលទៅក្នុងព្រៃកោងកាងរត់តែជ្រៅចង់និយាយថាខាងរត់តែជ្រៅរត់តែស្អាតអញ្ចឹងកុំភ្លេចរងចាំតាមដានទស្សនៈទាំងអស់គ្នាថាតើនៅខាងក្នុងព្រៃកោងកាងរត់តែជ្រៅរត់តែស្អាតដូចនឹងខ្ញុំជំរាបជូនទស្សនិកជនទាំងអស់គ្នាអត់តោះឥឡូវបន្តដំណើរទៅមុខទៀតសាជួយមើលផងកាយៈហ្នឹងឯងលើតែឈ្មោះហ្នឹងអូណូអូទូកហ្នឹងនេះយកលឿនហោមែនមកយេហេសឡាញ់ក្រហមអីអូម៉ាត់អូទ័របានក្រហមមើលវាឆ្កែអាយមកទូកហ្នឹងដូចធំដែរចុះជីកក្បាលទៅខាងណាសុំសុំទោសឲ្យពាក់នេះសិនអើអាយគិតថាទឹកនឹងវាមិនអីមិនបាច់ពាក់អីណាបងបាយឃើញក្មេងសម័យឥឡូវឯងវ៉ាវគេមានម៉ាសែនមែនជីទៅជីណាបងហើយក៏មានដែរណែយំទុកតាំងពីដើមមកខ្ញុំបានយល់មកហើយបានមកឲ្យអ៊ំទូកមកពី10ថ្ងៃត្រង់សម័យអត់ចេះខ្ញុំអូយអូយទុកលឺមិនអត់អីចាប់ប្រើញោមត្រូវការជំនួយអូហើយខ្ញុំមកណាអេអេអេខាំបែកខាំបែកធូមីបេប៊ីអូញោមមែនដែរអូចាអូអេញោមអីឡាទៅណាទៅណាទៅអីមកជួយតើអាហ្នឹងគេធ្វើម៉េចបងចៅនេះអ៊ំដូចឯងអូឥឡូវចាក់ចេញសិនអូអូចុំចុំញ៉ាំញ៉ាំអត់ចេះហាត់ទឹកទេណាតិចដួលហើយបងហ្នឹងហ៎ចុំចុំចុំម៉ាក់ខ្ញុំឃើញគាត់ផៃបុកពួរជាមួយខ្ញុំទៀតនេះអឺដើមឈើហូតអឺដើមឈើហូតអូមែនដើមឈើហូតហ្នឹងណាខ្ញុំចុំអញខ្ញុំតាក់បាក់ទៅនេះតាមនេះហ៎បងយើងប៉ះនឹងទៅអីស្ងាត់ទៅបងយាយហ្នឹងបងអើយខ្ញុំគិតថាយើងដកថយទៅយើងទៅមកទៅមុខបន្តិចទៀតមើលចង់ដឹងថាស្អីទៀតម៉ាក់ខ្ញុំប្រាប់ថាពេលខ្លះការដកថយគឺជាជំនឿដ៏ល្អផងតែឲ្យដឹងអត់បាទបងនឹកអនុសាវរីយ៍ពីក្មេងពីថតMV ហើយបងឯងនឹងអនុសាវរីយ៍ឯងនឹងផៃអ៊ំទូកហ្នឹងកំពីអត់នឹងទៅសិនទៅផៃនឹងអនុសាវរីយ៍កាលផៃអើកាលហ្នឹងប៉ុន្តែគេឲ្យអ៊ំក្នុងបឹងបឹងមានការឈូកមានអីចឹងទៅបាទយើងកាច់ការឈូកនេះឲ្យពូស្រី
វាសេចក្តីស្រឡាញ់ដល់ម៉េចញ៉ោអត់ចង់និយាយខ្ជិលនិយាយអើយាយមើលក្មេងឥឡូវគេការឈូកកែណាសម័យនេះការឈូកគេយកថ្វាយព្រះហ្មងយ៉ាងបាទតែមានអីខុសសត្វត្រីគឺជាមានមេដាលើពិភពលោកអាផ្កាដូចគ្នារបស់ពិភពលោកទៅចំអើចឹងគេអត់ឈប់អត់ការឈូកហ្នឹងសម័យឥឡូវគេឲ្យសុខកាឡាគេឲ្យផ្កាកាឡាអូអើយបងអូនអូនឯងធ្វើអីហ្នឹងទូត្រីអូទូត្រីអញធ្លាប់តែឃើញមករោនៅតាមទូរទស្សន៍បងមកហ្នឹងទៅមកលេងហ្នឹងហ៎មកអូនឯងបាទនិយាយលេងទេមកអីអូនមកក្តាមអើមកក្តាមអូនស្ទូយូរនៅស្ទូមកស្ទូហើយបងបានដែរផងបានផងគេដាក់ដូចអីដាក់នុយបកាក៏បានក្តាមក៏បានអូបងថាអីស៊ីបកាមកអរិយរិយខ្ញុំស៊ូមែនណាស៊ីបកាដូចយើងដែរមើលតែមនុស្សថាយើងញ៉ាំបកាបាយយើងស៊ីបកាដែរបងមានស្ទូចច្រើននេះមានតើបងຕ້ອງស្ទូចផងបានទេបានទេទៅលោកបានមកសាឡាក់មកសឡអីហេបកាហ្នឹងបើស្ទូចមិនបានមកហូបយើងល្ងាចនេះពីណាអរគុណយកវាដល់ទូថៃទៅអីយ៉ារបស់គេលោកត្រីស៊ីឯងវត្តផ្លាច់ណែកចុះវ៉ាវអូនកុំលោឡាពេកត្រីទៅផ្អើលអូហើយចូលរកក្តាមរកមិនទៅក្តាមគេដាក់លបគេចាប់ក៏បានចង់ចាប់ក្តាមយាយតែខ្ញុំចង់ចាប់ក្តាមញាត់ចង់ទូចហើយបងចាប់ទៅចាប់ហ្មងទូចមិនដឹងជាតិណាបានទេបងនេះអើយទូចមួយថ្ងៃហើយសំខាន់ទីជុំទេបងអត់ឲ្យជាប់មិនឆ្កែជាប់ដោះហើយប៉ិននឹងនិយាយថាទូចមួយថ្ងៃអត់បានសោះនេះឥឡូវយើងនាំគ្នាទៅកន្លែងចាប់ទៅកន្លែងចាប់ស្ដាមទៀតតើខ្ញុំតោងគាត់ចឹងហ្មងតែលឿនមើលសោមតោងឯងបាទហ្មងបាត់ពួកប៉ាកែប៉ាកែយើងពួកខ្ញុំហើយចោះចាប់មិនតឹងញាត់ចេះហែតឹកឯងបងមកចាំមកចុះឲ្យចាប់ចាប់មិនទៅចាប់អត់អូអាហ្នឹងគេហៅលបហ្នឹងបានមួយហ្នឹងតែមើលសុំមើលនេះមើលបងយកអានេះកាក់កាក់ក្តាមកូនកាអត់បានបានអូដាក់អញ្ចឹងបងចាំនោះអត់បានទេអត់បានចាំបានមួយមកទូចអូអូដាក់អញ្ចឹងបងបងវ៉ាវអានេះមេក្តាមមិនមែនកាក់ក្តាមដូចបងរោបើសិននិយាយទៅមុនដំបូងខ្ញុំវាខ្លាចវាខ្លាចក្តាមពីដៃដោយសារដល់បងឯងមើលទៅដឹងហើយតែឥឡូវដល់តែកាន់ស្និតឲ្យគាត់ប្រាប់ពីរបៀបកាន់ទៅដូចលែងសូវខ្លាចណាស់ហើយលែងខ្លាចថ្ងៃនេះចាប់ក្តាមបានគេមួយដែរតែទូចមួយមើលទៅដូចអាណិតវាមិនទាន់ហុបគីឡូទេចាំប្រពន្ធបោះវិសាអានេះចាំយកចាំស្ដាយចឹងឯងទៅវិញចុះណាបាយបាយចាំជួបគ្នាលើក្រោយលើក្រោយដល់ប្រពន្ធនេះហ្មងតោះបងមិនមិនតែញ៉ាំអីមួយពួកខ្ញុំហ្មងព្រោះឥឡូវត្រូវដល់មកញ៉ាំអីទៀតត្រត់ទៅមួយគ្នាហ្មងពួកខ្ញុំអាប់ពួកខ្ញុំប៉ាយពលលោកម៉ែចង់ចង់បើឡើងពលហើយវល់វល់អីនេះដាក់សួស្ដីបងសួស្ដីបងហ៎ត្រូវហើយអូនមកដាក់មួយចុះបងអាក្តាមហ្នឹងបើសិនជាទិញ10គីឡូអីមកអីហើយមកយកទិញទៅផ្ទះហើយដេញអុញម៉ាក់អូយបងរោវិសាពេកបាទបងម៉េចហើយបងអូបានអុំកាយៈទៅព្រៃកោងកាំងមានបានអីជាប់ដៃជាប់ជើងអីមានក្តាមមានបកងបកាអីហ្នឹងគាត់អត់
ឆ្ងល់អត់ពីណាគេបងគាត់គាត់មិនភាក់ខ្ញុំជួបគាត់ក្នុងព្រៃគាត់ស្ទូចហើយអូស្រីសួរបងថ្ងៃហ្នឹងគេមាក់ប៉ាវញ៉ាំមកច្រើនណាគេណាប៉ាតាំងយីអូឈឺក្បាលបងតបងទៅញ៉ាំគេសន្យាក្តាមនឹងឯងស្នាដៃបងរោជាមួយវិសាលបងស្នាដៃបងរោនឹងប៉ុណ្ណាដល់នេះបាទតើគេដឹងយើងអ្នកប៉ាហើយនេះគឺជាក្តាមដែលជាស្នាដៃរបស់បងរោជាមួយនឹងវិសាលដែលគាត់ចាប់បានពីព្រៃកោងកាងអញ្ចឹងញ៉ាំអស់ជួងរោបាទបាទបាទឡៃតាញ៉ាំខ្ញុំអត់ទោសអង្គគប់អញ្ចឹងយើងណាបាយជាមួយចាស់ចាស់យើងអត់ត្រូវដោះអាពាក់មួកទេយើងត្រូវដោះមួកចេកាកូនសំរបស់កូនខ្មែរខ្មែរអង្គរហើយដៃបងមកចៃចារសជាតិគ្រឿងសមុទ្រនៅខាងកោះកុងអូខេឥឡូវរំខានបងតិចទេណាចាអញ្ចឹងសូមរំខានអ៊ំបងបងក្នុងចំណោមគាត់ទាំង3នាក់ចង់ជ្រើសរើសយកម្នាក់ដើម្បីឲ្យគាត់ជួយទៅបវលខាងនេះដើម្បីជ្រើសរើសគោលដៅបន្តទៀតបាទខ្ញុំអូអូយអូខេតោះអញ្ចឹងអញ្ជើញបងមកខាងនេះធ្វើការបវលអូខេតោះបង1 2 3អូខេខ្ញុំហ៎បងរោអញ្ចឹងបងរោមានសិទ្ធិក្នុងការជ្រើសរើសស្រោមសម្បត្តិ1ក្នុងចំណោម6ស្រោមសម្បត្តិរបស់ស្រាបៀអង្គរហើយក៏ដូចជា6គោលដៅដែរមានគោលដៅទៅបាត់ដំបងទេខ្ញុំគិតថាប្រហែលជាមានហ្មងប្រហែលជាមានបាត់ដំបងអ្នកខ្លុំនៅណេះចាអញ្ចឹងគោលដៅបន្តបងរោជាមួយនឹងវិសាត្រូវធ្វើដំណើរទៅកាន់ខេត្តបាត់ដំបងកំពង់ឆ្នាំងចិត្តមកតាមចាក៏សូមអរគុណទៅដល់ប្រិមត្តទ្រទេសនិកជនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានអំឡែងទស្សនាកម្មវិធីយើងតាំងពីដើមរហូតមកដល់ទីបញ្ចប់ហើយក៏សូមអរគុណទៅដល់ស្រាបៀអង្គរដែលជាស្រាបៀទទួលបានការគាំទ្រពីប្រជាជនខ្មែរយើងតាំងពីដើមឆ្នាំ1992មកម្ល៉េះកុំភ្លេចណាថាតាវគ្គក្រោយបងរោជាមួយនឹងវិសាលគាត់ធ្វើដំណើរឆ្ពោះទៅកាន់ខេត្តកំពង់ឆ្នាំងគាត់នឹងមានបទពិសោធន៍អីថ្មីថ្មីសម្រាប់ចែកជូនទៅដល់ប្រិមត្តទ្រទេសនិកជនជាបន្តទៀតទស្សនាកម្មវិធីបងធំប្អូនប្រុសរបស់ស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំអរគុណច្រើនជម្រាបលាសូមជួយមកជាខ្ញុំសូមតែញ៉ាំខាងនោះដែរថ្ងៃនេះទទួលបានបទពិសោធន៍ថ្មីសម្រាប់ជីវិតរបស់ខ្ញុំតាំងពីកើតមករហូតដល់ប៉ុណ្ណេះមិនដែលបានជិះទូកអីឈ្មោះកៃយ៉ាក់អីហ្នឹងទេធ្លាប់ឃើញតែមិនដឹងថាទីមួយខ្ញុំទុំស្គាល់ថាកៃយ៉ាក់ហ្នឹងគឺជាអាទូកប៉ុណ្ណឹងហ្នឹងទេឥឡូវបានជិះវាទៀតនិយាយទៅថ្ងៃហ្នឹងបើសម្រាប់ខ្ញុំហ្មងគឺថ្មីជ្រើមែនតើបងទាំងទីរួមអីចង់និយាយថាទាំងដំណើរមកដល់ខេត្តកោះកុងលើកទី1ហ្មងអរគុណច្រើនណាស់ដែលទស្សនិកជនតែងតែតាមដានគ្រប់គ្រងប្រសកម្មភាពរបស់ខ្ញុំបាននៅក្នុងកម្មវិធីនេះអញ្ចឹងរីត្រីសួស្ដីសុបិនល្អហេងវិសាលត្រីម